ដំណាងភៀកគីកម្ពុជានិងអង្គការសហប្រជាជាតិចេញសេចក្តីប្រកាសព័ត៌មានរួមទាក់ទងនឹងសាលាក្តីខ្មែរក្រហមអាចារ្យដំបណ្ឌិតសុភាចារសុកអានឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីនិងជាប្រធានក្រុមការងាររបស់រាជរដ្ឋាភិបាលកម្ពុជាទទួលបន្ទុកសាលាក្តីខ្មែរក្រហមនិងអាចារ្យដំអាយកៈរាជទូតដេវីតសេហ្វឺអ្នកជំនាញការពិសេសរបស់អាយដមអគ្គលេខាធិការទទួលបន្ទុកសាលាក្តីខ្មែរក្រហមនៅថ្ងៃនេះបានចេញសេចក្តីប្រកាសព័ត៌មានរួមគ្នាមួយបន្ទាប់ពីបានពិភាក្សាការងារជាមួយគ្នាប្រកបដោយផ្លែផ្កានៅទីស្តីការគណៈរដ្ឋមន្ត្រីវិមានមិត្តភាពសេចក្តីប្រកាសព័ត៌មានរួមបានបញ្ជាក់ថាបន្ទាប់ពីបញ្ចប់កិច្ចពិភាក្សាការងារភាគីទាំងពីរបានបង្ហាញចំហបន្តការគាំទ្រពេញទំហឹងរបស់ខ្លួនចំពោះកិច្ចសហប្រតិបត្តិការក្នុងការអនុវត្តរាល់ខ្លឹមសារច្បាប់នៃអង្គជំនុំជម្រះវិសាមញ្ញនៃតុលាការកម្ពុជាអវតកនិងកិច្ចព្រមព្រៀងរវាងរាជរដ្ឋាភិបាលកម្ពុជានិងអង្គការសហប្រជាជាតិដើម្បីបំពេញអាណត្តិតុលាការនិងអនុវត្តនីតិវិធីរបស់អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាសេចក្តីប្រកាសព័ត៌មានរួមក៏បានបញ្ជាក់ដែរថានៅចុងបញ្ចប់នៃកិច្ចប្រជុំភាគីទាំងពីរក៏បានធ្វើកំណត់ហេតុនៃការយោគយល់គ្នាមួយទាក់ទងទៅនឹងការដាក់ឲ្យដំណើរការមជ្ឈមណ្ឌលតម្កល់ឯកសារច្បាប់កម្ពុជា Legal Documentation Center ដែលអាគារត្រូវបានសាងសង់ក្រោមជំនួយហិរញ្ញវត្ថុរបស់រដ្ឋាភិបាលជប៉ុន។